ថែមមកជើងទៀតគ្រប់3 4 5តោះឆ្វេងអត់ដល់ពីជាប់ទៅតោះទី 6 ពីអារតាឆ្វេងថែមដំជាប់ទៅដល់ចុះទឹកឆ្វេងរបស់ជាប់ទៅជាប់ទៅចំនៀងកែងចាំមើកីឡាករបស់ប្រទេសជប៉ុនបាទចំនៀងកំដាប់ដៃនឹងទាត់លឿនលឿនដាច់តលអមែនទេមួយជើងស្ដាំចូលគល់ផ្លូវបាទទៅលើជាប់ទៅជាប់ទៅនៅតែមិនទាន់ចេញ បាទទឹកឆ្វេងខាងលើស៊ូចុះកែឆ្វេងពីជាប់ទៅអូអាវុធកែងរបស់ជាប់ពៅនៅតែគ្រោះថ្នាក់ហើយអាមានស្នាមបែកដូចយ៉ាងណាបាទជូតតិចតិចហើយដាច់សចេះបាទឆាប់ឃើញណាបាទចូលមកឆ្វេងថែមស្ដាមរបស់អរតាជាប់ទៅតាំងឃុំតើចូលតិចតិចបិទខាងក្រោមកាប់ផ្លូវពីបាទកីឡាករមកពីប្រទេសជប៉ុនធាក់ឆ្វេងចូលប្រកែកពីជាប់ទៅចាប់រមូលដល់មកកែស្ដាំពីជាប់ទៅ ចង្គងជួយលើកពាក់តែម្ដងលើកអញ្ញាកដាលទៀនពីបុលញែកមកកដាលបន្តិចវាយជាបន្តទៀតឆ្វេងពោះទឹកខាងក្រោមឆ្វេងស្ដាំពោះទឹកខាងក្រោមជាយាមបិទពីជាប់ពៅផុតជើងដួលខ្លួនឯងពីកីឡាករអរតាដល់ចូលជ្រុំជើងពីជាប់ពៅបាទដល់ស្ដាំធាក់ឆ្វេងពីជាប់ពៅឆ្វេងពីជាប់ពៅធាក់ទុកឆ្វេងសងវិញជាប់ពៅតាមបោះកែងឆ្វេងកែស្ដាំសងមកវិញ โอ้บ้ามวยไก่จมเฮียงบังบังชิวไอ้เราเลือกอัญญากระดาษรบไปเลยจวบเปิดตาเฮ้ยโฟบุญไฟพรำสิบพรำมวยเซเว่นพรำปีเอกพรำใบโอ้มันทอมาดาบ้ามวยไก่จมบังบังบ้า មើលសឹងតែមិនទាន់ប៉ុន្តែបើបងប្អូនមើលឲ្យច្បាស់មិនស្រាលទេជាប់ពៅមានស្នាមបែកបាទហើយក៏មានលោហិតផងដែរបាទអាចនឹងមានបញ្ហាក្តោងច្រមោះទៀតបាទជាប់ពៅបាញ់មិញបាទគាត់កែងគេទៅបាទផុតចំហបាទធ្វើឲ្យបែកចំហៀងបាទកីឡាករជប៉ុនក៏បានដាក់មួយកែងទៅបាទធ្វើឲ្យជាប់ពៅបាក់បិទមិនទាន់ បាទចឹងបានថាកីឡាករបាទបរទេសបច្ចុប្បន្ននេះគឺគាត់បានសិក្សាអំពីបាទគុណខ្មែររបស់យើងច្បាស់ច្បាស់ថាគុណខ្មែររបស់យើងល្អកែអញ្ចឹងគឺគាត់ចេះប្រើកែងដែរបាទអាយ៉ាជប៉ុនយកពានពីបាទហើយនឹងសូមកម្លាំងចិត្តមួយបើជើងបងប្អូនអូយអំបញ្ញមិញជប៉ុនយកពានគុណខ្មែររបស់យើងយកទៅមួយឥឡូវនេះយកមួយទៀតណែ ទាំងពៀនគុណខ្មែររបស់យើងបានទៅដល់ប្រទេសជប៉ុនពីពីហើយបាទបាទរូបភាពត្រង់នេះហើយបាទចូលមកដំបងបាទគឺលោតមកចូលកែងតែម្ដងបាទនេះលោតទៅឆ្វេងមកបាទកន្លែងនេះហើយបាទថែមចុងក្រោយនេះគឺអត់ត្រូវទេបាទគឺត្រូវដំបងបាទមួយកែងឆ្វេងហ្នឹងហើយបាទគឺធ្ងន់តែម្ដងបាទបាទសូមអរគុណកីឡាករបងកូឃីវប្រទេសជប៉ុន ទទួលមកជ័យជំនះដោយកីឡាករមកគុករហូតមកបងការប្រកួតនៅក្នុងទឹកទី1បាទអបអរសាទរដល់កីឡាករជប៉ុនសូស៊ីរ៉ូអារ៉ាតាបាទអរគុណច្រើនលោក